าสัมจิมโยโจเกย์ประกอบจีจับบานหาชื่อกรบยาจำคานตีป่าปรังทเวกาดอกถนัดนิ้นุตาทเวบานาลออเตอร์อาเปยอาเปยนี่กรอนตะเรื่องแบบนี้ก็ไอ้นึกมันเคยทานไอ้ทเวเรื่องมวยหน้าเรื่องกว่าเจอเรื่องมวยหน้าแมนตียอมมาเข้าเตะดังบ้องโดยเจมันบ้านกับมองอาหารจะมาย้ำนักหนุ่มออฟฟิศตีจ้าตรำเตรให้บ้องบ้องเหมือนบ้านกับมองตีตายมีนเหมือนนุ่มเหมือนแง่เก็บยาจะมาไอ้บ้องเก็บประดำทาไอ้บ้องไปย้ำย้ำตีพองปลุกเก็บเราเนี่ยนะหัดไอ้กบกัดกูปีสกับเพียบบ้องแบบนี้คนให้แน่ได้มาจากแกกัดไอ้หัดไอ้ก็มันยอมมาครุ่นไอ้แกกัดไอ้ปัดมันได้ตีกอดมันบัดกัดไอ้เตะบองปนแต่กอดกรอนแต่ทาบกอดไปหยับเจ็งแต่ขังกลางหมดเพลนเติบกอดพญาอักชงยอมไอ้บองนึงนะบองกับเพลงหยับนะก็มากอดอัศทีได้สาบบองใช่มันไอ้เตะอ้นแต่ทว่าการนี้อ้นเตียนจังนะจ้างจังบ้องชมจิบริบลีជាមនុស្សស្រីដែលខ្លួនឯងស្រឡាញ់ញ៉ាំរបស់ដែលខ្លួនឯងធ្វើដល់ផ្ទាល់ដៃនោះទេบ้องสำลัง
នេះបងកេងឆ្លល់អូនមែនទេអូនងូតទឹករួយហើយមែនទេឆាប់កេងទៅណាបងកេងមុនហើយលើកទី1ហើយដែលធ្វើបែបនេះដល់មនុស្សស្រីដូចជាលីនដែរខ្ញុំមិនតន់ចាស់ដល់ថ្នាក់ថាឃើញមកក៏គ្មានអារម្មណ៍បែបនេះនោះខ្ញុំមិនតន់ចាស់ដល់ថ្នាក់គេគ្មានអារម្មណ៍នោះទេខ្ញុំនៅក្មេងនៅស្អាតបែបនេះប្រហែលឃើញហើយក៏ត្រូវមិនបានហេតុអីបានជាគាត់មិនអើពើជាមួយនឹងខ្ញុំឬក៏ពេលនោះគាត់បានឃើញអត់ទេប៉ិនជីមិនអាចឃើញទេមិនអាចទេដល់ផ្ទះយូរហើយនេះមាត់ពេជ្រកាត់អីហ្នឹងនេះបារម្ភពីខ្ញុំមែនទេអត់ទេខ្ញុំមិនបានបារម្ភទេហើយថ្ងៃនេះមិនក៏បញ្ញាមកផ្ទះបែបនេះដោយសារតកាងាររួចរាល់មុនមកហ្នឹងណាបានជាបញ្ញាមកផ្ទះបែបនេះហើយនេះបរមីញ៉ាំអីហើយនៅអូខ្ញុំញ៉ាំអីរួចហើយអឺនេះពេជ្រឈឺមាត់មែនទេចុះអីស្អំអត់នេះពេជ្រកាត់អីហើយដើរទៅបុកត្រូវនឹងអីហ្នឹងគឺมันបានបុកនឹងអីទេចៃដនគ្រាន់តែដើរទៅប៉ះពីស្អីតែទួយតែប៉ុណ្ណោះតែมันបានកាត់អីធំដុំទេណាព្រោះថាវាក្រៅបេះដូងនេះវាគ្មានអ្វីធ្ងន់ធ្ងរទេបានហើយខ្ញុំជាប់តែមុនហើយណែនៅម្នាក់ឯងទេដឹងទេទោះបីជាវានៅក្នុងនេះតែវាមិនដែលស្ដាប់អូនបន្តិចណាសោះទោះបីជាអូនប្រាប់វាថាកុំនឹកបងកុំនឹកប្រាប់វាប៉ុន្មានដងប៉ុន្មានសារក៏វានៅតែនឹកនៅតែត្រូវកាក់បងបងពេជ្របងមានលឺសម្ដែងវាដែរទេវាស្ទើរតែឈប់លោតដោយសារតែនឹកបងហើយបងមានដឹងទេម្ដងទៀតបងពេជ្រអាយតម្លៃលើការរងចាំរបស់លីសាខ្លះទៅបានទេដឹងទេថាលីសារងចាំបងលីសាមានអារម្មណ៍ថាខ្លួនឯងកំពុងតែរងចាំទឹកភ្លៀងនៅក្នុងរដូវក្តៅ
វាគ្មានថ្ងៃនឹងធ្លាក់មកដូចជាបងបែកគ្មានថ្ងៃនឹងត្រឡប់មករកអូនវិញសួស្តីលោកថានីនបាទសួស្តីនាងលីសានេះកំពុងធ្វើអីនឹងគឺខ្ញុំកំពុងតែនឹងGood morning, honey. Good morning, បងសំឡាញ់នេះបងស្មានថាអូនកំពុងតែគេងលក់អន្តាហើយនេះនឹកចង់ធ្វើអាហារពេលព្រឹកដែលអូនចូលចិត្តឲ្យអូនញ៉ាំអូនទៅតែក្រកមុននេះប៉ុណ្ណោះអូនអរគុណហើយណាដែលខំរៀបចំអាហារសម្រាប់អូនអើហើយនេះអូនប្រុងចេញទៅណាទាំងព្រឹកបែបនេះជាមួយនឹងមិត្តភ័ក្តិដែលទៅតែមកពីបរទេសគឺមកដំណើរបងដែរនឹងណាតែគេក៏ចិត្តត្រឡប់ទៅវិញដូច្នេះហើយអូនមិនមានពេលច្រើនសម្រាប់ជួបគេអញ្ចឹងហើយទៅអូននេះព្រមតែតែអូនគិតថានឹងបបួលបងទៅដែរក៏ប៉ុន្តែគឺមិត្តរបស់អូននេះសុទ្ធតែស្រីស្រីបែបនេះអូនខ្លាចបងទៅតាល់ទៅអូនគិតថាកុំអីល្អជាអញ្ចឹងបងមិនខឹងនឹងអូនទេមែនទេគេជួបមនុស្សប៉ុន្មានអ្នកទៀតទៅឈប់មិនបានខឹងទេបងនៅផ្ទះម្នាក់ឯងក៏មិនអីដែរទៅក៏នាំតែទើសការងារស្រីស្រីរបស់អូនទេប្តីរបស់អូននេះគួរឲ្យស្រឡាញ់ហើយបើការយកចិត្តដល់ហើយអូនប្រុងចេញទៅតែម្ដងឬក៏ឲ្យបងជូនទៅអូយនេះបងជាប្តីមិនមែនជាតកងឡានឯណាអូនគ្រាន់តែទៅជួបមិត្តភ័ក្តិរបស់អូនអូនគិតថាទៅខ្លួនឯងក៏បានដែរណាអូឯណាមកហូបដែរបងធ្វើអូនញ៉ាំអូយឆ្ងាញ់ខ្លាំងណាស់នេះញ៉ាំស្នាដៃបងបែបនេះយូរហើយឆ្ងាញ់ខ្លាំងណាស់ហើយរសជាតិនេះក៏មិនខុសប្លែកពីមុនទៀតតែអូនសុំទោសណាតែអូនមិនអាចញ៉ាំវាអស់បានព្រោះអូនខ្លាចខកណាស់ពេលអូនត្រឡប់មកវិញចាំអូនញ៉ាំបន្តឬមួយក៏បងអាចធ្វើឲ្យអូនញ៉ាំម្ដងទៀតក៏បានដែរណាអូនតែសិនហើយណា
บ้องมันได้ปรายปรูดดีแต่โอนปรายปรูดคลังนะโอนทรวมินมันจะบอระเตได้มันดีมันเนี่ยนาชมัวเอ้ยหาได้บ้านจีบ้องมันได้ดังหายไปเนี่ยโอนกระปุ่งแต่เตยนาออยประกอบលោកផិនបងមានការងារឲ្យអាយធ្វើតាមដានមនុស្សស្រីម្នាក់នេះឲ្យបងបន្តិចទៀតបងនឹងផ្ញើរូបថតទៅតាមក្រោយណៃគឺយើងលីសានេះស្មានតែភ្លេចមកជើងបាត់ហាញ់តែនេះអ្នកនាងមកទីនេះមានកាអីទេហើយខ្ញុំសុំឯកសារខ្ញុំវិញខ្ញុំត្រូវធ្វើការងារបន្តទៀតមនុស្សដូចជានាងនេះស៊ីលៀសរៀងខ្លួនធ្លាប់តែលួចគេស៊ីដល់ពេលគេតាមទាន់តែងតែភ័យបែបនេះឯងគឺវាបែបហ្នឹងចុះអ្នកនាងមានចេតនាមករឿងខ្ញុំមែនទេចុះបើប៉ិតមែនថាវាយ៉ាងម៉េចគឺអ្នកនាងចង់ឈ្លោះគ្នាចង់ឈ្លោះឈ្លោះតែឯងទេហើយចង់រករឿងអ្នកណាក៏ស្រេចតែចិត្តតែខ្ញុំសុំមិនចូលរួមព្រោះខ្ញុំនេះមិនមែនជាមនុស្សដែលចូលចិត្តរករឿងគ្មានហេតុផលបែបនេះទេអូចង់ថាយើងនេះជាមនុស្សគ្មានហេតុផលមែនទេបើនាងថាយើងជាមនុស្សគ្មានហេតុផលហើយអះអាងថាខ្លួនឯងជាមនុស្សមានហេតុផលអញ្ចឹងជួយនៅឲ្យឆ្ងាយពីសង្សាររបស់យើងទៅព្រោះរបស់មានម្ចាស់តែងតែមានបន្លែនៅចិត្តនៅរឹតតែចិត្តរឹតតែឈឺខ្លួននេះបើស្រឡាញ់ខ្លួនស្រឡាញ់ជីវិតស្រឡាញ់ការងារខ្លួនឯងឆាប់ដើរចេញទៅគួរតែធ្វើអ្វីតាមដែលយើងត្រូវនេះប្រាប់ដោយបំណងល្អក្នុងនាមជាមនុស្សស្រីដូចគ្នាThank you.
បងពេជ្រលីសាបងពេជ្រហេតុអីក៏លីសាមកដល់ទីនេះបានយ៉ាងម៉េចសួននឹងមានន័យថាយ៉ាងម៉េចទីនេះមានដាក់ស្លាកទេថាហាមនុស្សឈ្មោះលីសាមិនអាចចូលក្នុងក្រុមហ៊ុននេះចូលអូនមករត់ណាណាគេមករកបងពេជ្រនឹងហេតាពីនេះបងរវល់ធ្វើការបងសុំទៅសិនហើយណាចាំពីក្រោយចាំជួបគ្នាបងពេជ្រមានដឹងអត់ថាខ្លួនឯងនេះជាអ្នកណាពីមុនបងពេជ្រនេះស្រឡាញ់អូនតាមចិត្តអូនបងពេជ្រធ្វើឲ្យអូនលងជឿថាលើលោកនេះមានស្នេហាស្មោះមិនដូចជាមនុស្សមួយចំនួនដែលចាត់ទុកថាស្នេហាគឺជាការលេងសើចគ្មានការពិតបងពេជ្រធ្វើឲ្យអូនស្រឡាញ់រហូតដកចិត្តមិនរួចតែរកអ្នកផ្សេងមិនបានហើយបងពេជ្រនេះក៏ធ្វើឲ្យអូនចាក់ចេញពីកន្លែងស៊ីវិល័យរបស់អូនដែលអូនចូលចិត្តមកតាមបងពេជ្រដល់ទីនេះហើយពេលនេះអូនមកតាមបងពេជ្រតាមបំណងហាញតាតែហេតុអីបានជាបងពេជ្រមកធ្វើជាចរិតប្រុសទុរយោដាក់អូនអញ្ចឹងហេតុអីហេតុអីក៏ក្បត់អូនណាហានឡើងមកស្នេហាគ្មានកំហុសបងពេជ្រចង់ដោះស្រាយយ៉ាងម៉េចចង់ស្រឡាញ់ក៏ស្រឡាញ់ចង់ឈប់ក៏ឈប់អូនគឺជាមនុស្សស្រីមានបេះដូងបងពេជ្រធ្វើបែបនេះបងពេជ្រមិនគិតថាបងពេជ្រថោកទាបខ្លះទេបងពេជ្របងពេជ្រកំទន់ទៅណាជួបមនុស្សប៉ុន្មានអ្នកទៀតទៅឈប់បងពេជ្រមានដឹងអត់ថាខ្លួនឯងជាណាពីមុនបងពេជ្រស្រឡាញ់អូនតាមចិត្តអូនបងពេជ្រធ្វើអូនលងជឿថាលើលោកនេះមានស្នេហាស្មោះពិតមិនដូចមនុស្សមួយចំនួនដែលចាត់ទុកស្នេហាគឺជាការលេងសើចគ្មានការពិតបងពេជ្រធ្វើអូនស្រឡាញ់រហូតដកចិត្តទៅរកអ្នកផ្សេងមិនបានហើយបងពេជ្រក៏ធ្វើអូនចាក់ចិត្តពីកន្លែងស៊ីវិល័យដែលអូនចូលចិត្តមកតាមបងពេជ្រដល់ទីនេះហើយពេលនេះអូនមកតាមបងពេជ្រតាមបំណងហាញថាតែហេតុអីបានជាបងពេជ្រធ្វើចរិតប្រុសទុរយោដាក់អូនហេតុអីក៏ក្បត់អូនហាក់បងពេជ្រហាឡាំងស្នេហាគ្មានកំហុសចូលរឿងពីមុនវាយ៉ាងម៉េចបងពេជ្រចង់ដោះស្រាយយ៉ាងម៉េចចង់ស្រឡាញ់ក៏ស្រឡាញ់ចង់ឈប់ក៏ឈប់អូនក៏ជាមនុស្សស្រីអូនក៏មានបេះដូងបងពេជ្រធ្វើបែបនេះបងពេជ្រមិនគិតថាបងពេជ្រថោកទាបខ្លះទេមែនហើយពេជ្រម្នាក់នេះវាថោកទាបហើយវាថោកទាបខ្លាំងមែនហើយហេតុអីក៏ខ្ញុំធ្វើបានមិត្តកើតណាដើរបំផ្លាញមនុស្សស្រីមនុស្សដែលស្រឡាញ់ជើងមិនស្អាតចន់បែបនេះហ៎អាពេជ្រអាប្រុសថោកទៀតហេតុអីទៅហេតុអីក៏ខ្ញុំធ្វើបានមិត្តកើតណាដើមបំផ្លាញមនុស្សស្រីមនុស្សស្រឡាញ់ជើងមិនស្អាតច្អន អាពេជ្រអាប្រុសថោកទៀតថោកទៀត
ឲ្យបងសុំទោសលីសាដែលបងធ្វើបាបមីដាអូនបងសុំទោសតែបងពិតជាមិនអាចហាមឃាត់ចិត្តខ្លួនឯងមិនឲ្យស្រឡាញ់បងរំីបានពិតមែនបាទឲ្យបងរឹសបងកុំរឹសឲ្យអូនឈឺចាប់ដោយសារតែបងតែបងគ្មានជំរឿនបងមិនអាចបញ្ជាបេះដូងខ្លួនឯងបានពិតមែនទោះបីជាបងមិនចង់ឲ្យអូនឈឺដោយសារតែភាពអាត្មានិយមរបស់បងតែបងរលីលោកទៅភ្នែកបងឲ្យបងសុំទោសធ្លាប់ជួបបានដែរបរមីត្រង់នេះមែនទេតែវាឈឺស្ទើរតែស្លាប់ម្ដងហើយអញមិនអាចឲ្យនារីម្នាក់ដែរមិនដឹងរឿងអីមកទទួលអារម្មណ៍បែបនេះបានទេណាអញត្រូវតែកាត់ចិត្តតែវាមិនអាចទៅរួចណាឆាប់ធ្វើការទៅធ្វើការទៅI'm sorry.
លីនដាលីនដាហេតុអីក៏មកលើកទូរស័ព្ទបែបនេះក្រែងទូរស័ព្ទផលិតមកដើម្បីតាក់ទងគ្នាហ៎ហើយជួបបប្រាហើយទេមកលើកបែបនេះតើប្រើទូរស័ព្ទបានប្រយោជន៍អីរិទ្ធម្នាក់នេះលែងមានសារៈសំខាន់ក្នុងចិត្តអូនហើយមែនទេបានជាទេច្រាស់លើកហើយមិនព្រមទទួលរិទ្ធម្នាក់នេះអត់តម្លៃសម្រាប់នាងហើយមែនទេទើបបានជាទេច្រាស់លើកច្រើនសារហើយបានជាមិនទទួលទៀតនេះនេះមានណាស់ជាមួយមនុស្សប្រុសបាននេះបាននឹងតាបានជាទូរស័ព្ទមិនលើកបាននេះហើយនៅល្អល្អិនជាមួយគេបាននេះទៀតស្រីបាននេះគ្រប់គ្នាមែនទេមានមួយមិនស្កប់មាន10មិនស្កល់នេះប្រហែលជានឹកគ្នាខ្លាំងហើយហើយក៏គ្មានកន្លែងអាចទៅបានទើបមកស្នើស្នងល្អុកល្អិននៅទីសាធារណៈបែបនេះធ្វើបែបនេះមិនចេះខ្មាស់គេទេប្រហែលជាគិតថាអរិទ្ធនេះជាអ្វីជាកបីចង់ពាក់ស្នែងឲ្យពេលណាក៏បានណាខលទៅមិនលើកស្មានថាមានការអីសំខាន់តែស្រាប់តែមកឃើញផ្អែមល្ហែមជាមួយនឹងប្រុសបាននេះនាងជាស្រីបាបណាឲ្យប្រកាសទៅលីនដាក្រែងពីមុនពលក្រែងក្រែងថាឆ្លាញ់តែរឹតម្នាក់នោះអីហើយពេលនេះយ៉ាងម៉េចចង់បោះដៃចង់មិនទីបងរ៉ាត់តាមដានអូនណា
តាមដានអូនអូនមានអីឲ្យបងតាមដានបងមិនមានគឺវាមិនអីទេនិយាយចឹងអូនខ្លាចបងរត់ខំរកអូនបងរត់មកដល់ទីនេះតាំងពីពេលណាមកដល់ល្មមឃើញអូនហើយនៅអាប្រុសមុខស្រង់ម្នាក់នោះកំពុងតែនៅក្នុងហាងជាមួយគ្នាជាមួយប្រុសហើយថែមទាំងមិនលើកទូរស័ព្ទរបស់បងទៀតគឺអូនកំពុងតែនិយាយការងារជាមួយនឹងគេនឹងណាគេជិះម៉ាត់មានការងារថ្មីៗត្រូវមកនិយាយតើអូនបិទលេខបងចោលសិនចាំពេលចេញពីហាងតើអូនខំមកបងវិញនឹងណាគូអត់ជឿខ្លាំងណាបងរិទ្ធចុះចិត្តសង្ស័យអូនដល់ពេលណាទៀតហ្នឹងក្រាញ់អូនប្រាប់ហាញតាថាមនុស្សប្រុសដែលអូនជួបមុននេះគឺជាមិត្តភក្តិរបស់អូនតាចុះបងមានតថាអីអូនចង់នៅជាមួយណាណាស្និទ្ធស្នាលជាមួយណាណាវាជាខ្លួនអូនចិត្តអូនកាយអូនបងមិនញញឹមបានទេហើយណែងើហើយថាមិនងើនេះចេះប្រច័ណ្ឌអូនមែនទេបងរិទ្ធបងរិទ្ធដឹងអត់ថាពេលបងរិទ្ធងើបបែបនេះគួរឲ្យស្រឡាញ់ខ្លាំងណាស់ប្រហូតលីនដានីមិនអាចជក់ចិត្តជក់បែបដងលីនដាតែផ្ញើនៅប្រុសផ្សេងបានក្រៅពីបងរិទ្ធនោះទេបងរិទ្ធជាអូនណាអូននឹងគេគ្រាន់តែជីវិតនឹងគ្នាប៉ិតមែនបាច់គ្នាច្រើនឆ្នាំតែអូននេះចេះតែស្និទ្ធស្នាលជាមួយនឹងគេបន្តិចតែបានមិនអញ្ចឹងទេគេប្រកាសថាអូនជាមនុស្សស្រីឆ្មៃឆ្មៃមិនខាន់ទេបងរិតដឹងអត់ឆ្មៃឆ្មៃឬក៏ឲ្យដឹងឲ្យប្រកបទាំងកាន់ដៃទាំងកុលចិត្តគៀកគ្នាមិនលើសពី1សង់ទីម៉ែត្របែបនេះគិតថាអរិទ្ធជាមនុស្សប្រុសខ្វាក់ភ្នែកចង់យករួចខ្លួនបែបនេះហើយអេបាត់មាត់បែបនេះឈប់ខឹងហើយណាឈប់ខឹងហើយមែនទេមនុស្សប្រុសពិបាកមើលណាស់រឿងខឹងឬក៏មិនខឹងអូនថាបើបងរិទ្ធនៅតែខឹងមិនប្រំបាត់បែបនេះអូនមានតែធ្វើឲ្យម្យ៉ាងហើយណាតែបងរិទ្ធឈប់ខឹងលោកធ្វើបែបនេះហួសហេតុពេលហើយណាស្អីយើងគ្រាន់តែយកជើងរបស់យើងទាត់ផលិតផលដែលគ្មានគុណភាពបែបនេះក៏ហួសហេតុដែរអើយកំណត់អីគេគ្រាន់តែប៉ាន់តិចសោះហេតុអីក៏បេះដូងនេះលោតស្ទើរតែផ្ទុះចេញមកក្រៅបែបនេះអើយឈប់លោតទៅឈប់លោតទៅបងវ៉ាត់នេះបងធ្វើអីនឹងបងចង់ចាក់ចេញពីកន្លែងនេះជាកន្លែងដែលមានតែភាពស្មោកគ្រោះ